បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាឥទ្ធិពលសយថ្ងៃមុនអុកសុគុនកញ្ញាហៅពិធីថា នៅក្នុងការបង្ហាញខ្លួនធ្វើជាគណៈកម្មការកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី 4 វគ្គឡៃសូ សប្តាហ៍ទី 2 កាលពីយប់ថ្ងៃទី 24 ខែកក្កដាកន្លងទៅនេះ កំពូលតារាចម្រៀង អុកសុគុនកញ្ញា បានធ្វើឲ្យអ្នកគាំទ្រកាន់តែចាប់អារម្មណ៍ថែមទៀត ចំពោះការស្លៀកពាក់របស់អ្នកនាង នៅក្នុងសប្តាហ៍ទី 2 នៃវគ្គឡៃសូកំពូលតារាចម្រៀងអុកសុគុនកញ្ញាបានតុបតែងខ្លួនកាន់តែពិសេសជាងពេលមុនទៅទៀតដោយអ្នកនាងស្លៀកឈុតរ៉ូបរាត្រីស្រមោសរយ៉ាងស្រស់សុភាជាមួយនឹងការបង្ហាញអារម្មណ៍រំភើបចំពោះវត្តមានអ្នកមកទស្សនាផ្ទាល់ច្រើនកកកុះបង្ហោះភ្ជាប់ជាមួយរូបថតក្នុងឈុត រីត្រីសមរសយ៉ាងស្រស់ស្អាតនេះអុកសុគុនកញ្ញាបានបង្ហាញអារម្មណ៍ដូចនេះថានាងខ្ញុំពិតជាមានអារម្មណ៍រំភើបដែលបងប្អូនចូលរួមទស្សនាយ៉ាងច្រើនកកកនៅសប្តាហ៍នេះចំពោះអ្នកគ្រប់គ្រងគ្រាន់តែឃើញអាយដលរបស់ខ្លួនស្លៀកឈុតនេះភ្លាមម្នាក់ម្នាក់មានការចាប់អារម្មណ៍ខ្លាំងណាស់ដោយនាំគ្នាចុចរីសនិងបញ្ចេញមតិប្រងពីត ក្នុងនោះពួកគេលើកឡើងថាមិនមែនមកពីរូបស្អាតតែម្យ៉ាងទេទាំងកាយវិការឥរិយាបថរបស់គាត់ទាំងទឹកមុខនិងស្នាមញញឹមគឺថា perfect ស្អាតខ្លាំងណាស់ម្ចាស់ថ្លៃកំពូលតារាចម្រៀងដែលពូកែច្នៃម៉ូដសម្លៀកបំពាក់បំផុតមិនដែលជាន់គ្នាមិនដែលសាំកាលីបហៃសូនិងថ្លៃថ្លោពេញចិត្តគ្រប់ឈុត ងាប់ហើយបងកញ្ញាឈប់ច្រៀងទៅស្អាតម្លឹងម្លឹងទៅប្រឡងបវរកញ្ញាវិញដឹងជាប់100%យុគមិញច្រឡំបោះឆ្នោតឲ្យបងកញ្ញាភ្លេចបោះឆ្នោតឲ្យបេក្ខជនខ្ញុំក៏រំភើបដែរដែលបានអង្គុយខាងក្រោយអាយដលថាឈុតមុនទៅញាក់មកឈុតក្រោយនេះទៀតក្រោយពីមានការចាប់អារម្មណ៍ច្រើនបែបនេះ កំពូលតារាចម្រៀងស្រីលំដាប់អភិជនរូបនេះបានបន្តបង្ហោះរូបថតមួយសិលឹកទៀតដោយធ្វើដៃចេញជាបេះដូងហើយសួរទៅកាន់អ្នកគាំទ្ររបស់ខ្លួនបែបលេងសើចថាបេះដូងអើយបេះដូងអ្នកណាជាម្ចាស់បេះដូងនេះចេញមកភ្លាមគូបញ្ជាក់ថាការធ្វើដៃបែបនេះជាទិដ្ឋភាពនៅពេលតារាចម្រៀងអុកសុគុនកញ្ញាបង្ហាញការពេញចិត្ត ទៅកាន់បច្ចុប្បន្នថុលសុភិតិហើយហៅរូបគេថាជាអាយដលក្រោយបកស្រាយបទចម្រៀងស្នាមថើបមួយនោះយ៉ាងពីរោះអន្លង់អន្លូចបាទហើយអត្តបទពលមេដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា